ថ្ងៃស្អែកកុំអោយមានគ្រោះថ្នាក់ចរាចរណ៍នេះសវងកំបាក់បោហើយជួយឯងផឹកទៅស្អីជួយអាចថាមានវិបត្តិឲ្យឡាននេះជួយណាអូហើយចង់មិនក៏ចាញ់ចឹងវិញលោកជួយអើជួយចាំមើលមាត់ណាជួយបាយចាំឲ្យរត់តែប៉ុណ្ណឹងវិញលោកគ្រូបង្វឹកគ្រូបង្វឹកមុខដូចស៊ីគ្រូវឹកមួយណាឯងនឹងមុខស្អីទៅហេមកដល់ភ្លាមគេថាខ្ញុំស្អាតគេថាគេយកមកធាត់តិចឯងកុំឲ្យដូចអ៊ីវ៉ាអញ្ចឹងមនុស្សខ្ញុំហ៎ខ្ញុំអត់ចេះច្នៃគេហ៎រាល់ថ្ងៃខ្ញុំច្នៃតែម៉ែឪខ្ញុំហ៎ខ្ញុំច្នៃគាត់ថងគាត់បកកែបកកើតកូនហ៎កូន3 4នាក់មួយណាក៏ស្អាតដែរហើយស្អាតជាងគេមួយពុកញ៉ៃហ្នឹងហ្មងស្អាតនោះស្អាតថ្ងៃហ្នឹងចូលរំកាយខ្ញុំអើខ្ញុំសូមអរគុណតាដៃអាចតែគាត់បាយពីខ្ញុំទៅធ្វើខ្ញុំជឿតែថ្មីដែលល្អជាងគាត់ខ្ញុំអរគុណឆានដែលយើងបានពីខ្ញុំមកតាមកមកហើយចង់ឯងពូនកោធ្វើមិនដឹងមកក៏បាត់ពេលខ្លះមានបានទីទួចដូចពូម៉ាពេលមានកម្មវិធីអីហើយតាអ្នកមានបានគ្នាណាយ៉ាដូចតាមផ្លូវឆ្លាក់ឆ្លាក់លើកោតាអញអើយអញកុំកដាស់សពតចាញ់ទេអានេះបាក់ខ្មាញ់ឡើយវាថាយ៉ាងហ្នឹងមកយើងដាស់សពជើងឲ្យអញផងដាស់ឲ្យជើងអញផងដាស់សពផងអញមិនជួលឡើយទេអើយអញដឹងហើយខ្ទេចសពអញហើយសងអញឡើយហើយទៅវិញថ្ងៃ50កេះយកលុយមកសងអញអញអស់ហើយទៅអញ្ចឹងអញទៅខោគេមិនស្រឡាញ់យើងយើងឈួតតែអាយតែអាយគេមិនបានហ៊ូហើយយើងហ៊ូហើយគេខ្លាំងលេគេមានសងសាថ្មីពុនមិនបងក៏បងមិនអើខ្លេចអូនបាត់ឡើយបងនៅតែនឹកដល់ត្រានត្រាយទាំងមិនអើជួមបាទកុំខ្វល់ពីមុខព្រោះរឿងក៏ងំអូនដងត្រឹមជីវិតសង្សារគៀមមីស័យស្មានតែនៅក្រមុំគូខ្ញុំមិនមែនក្រមុំសោះឡើយនាងមានផ្ទៃបីខាជាតាមមួយណាមានសួរថាអមងម៉ាក់